សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះទីមសុខៀងវីដេអូនៅក្នុងថ្ងៃនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាអំពីបណ្ណាល័យចំនួន5ដែលល្អបំផុតសម្រាប់អ្នកស្រឡាញ់ការអានសៀវភៅតែបណ្ណាល័យទាំងអស់នេះមានដូចជា1បណ្ណាល័យជាតិបណ្ណាល័យជាតិមានទីតាំងស្ថិតនៅខាងលិចវត្តភ្នំទល់មុខនឹងសាកលវិទ្យាល័យជាតិគ្រប់គ្រងទី2បណ្ណាល័យហ៊ុនសែនបណ្ណាល័យហ៊ុនសែនស្ថិតនៅក្នុងសាកលវិទ្យាល័យភូមិន្ទភ្នំពេញទី3បណ្ណាល័យ American Corner បណ្ណាល័យ American Corner ស្ថិតនៅក្នុងសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាទី4បណ្ណាល័យនៃវិទ្យាស្ថានភាសាបារាំងដែលមានទីតាំងស្ថិតនៅក្នុងមជ្ឈមណ្ឌលបព្វធរនៃវិទ្យាស្ថានភាសាបារាំងក្បែរវិទ្យាល័យព្រះស៊ីសុវត្ថិទី5បណ្ណាល័យព្រះសភាដែលមានទីតាំងស្ថិតនៅលើមហាវិថីព្រះនរោត្តមរាជធានីភ្នំពេញអរគុណសម្រាប់ការទស្សនាកុំភ្លេចជួបគ្នានៅវីដេអូបន្ទាប់ទៀត